ខ្ញុំទិញម៉ូតូខ្ចាស់ខ្ចាស់មកដូចជា3 3គ្រឿង4គ្រឿងណាតែខ្ញុំទិញមកណាខ្ញុំកាប់សាច់ហ្នឹងខ្ញុំអត់ដែរចាំម៉ូតូដល់ដៃខ្ញុំវាលុយឲ្យទេគ្រាន់តែវ៉ាន់ដាក់ដល់ដៃដាក់ដល់វរៈបន្ថែមទាំងអស់ខ្ញុំបាញ់លុយឲ្យទាំងអស់ភ្លាមភ្លាមខ្ញុំនិយាយត្រង់ហ្មងអញ្ចឹងអីវ៉ាន់ក៏រុះរើឲ្យដាក់ចូលវរៈបន្ថែមទាំងអស់ហើយអីវ៉ាន់ខ្ញុំទិញអត់ដែរបាត់ទេព្រោះប៉ះសិតតែអ្នកល្អល្អលក់ម៉ូតូឲ្យអញ្ចឹងណាគ្រាន់តែវ៉ាន់បងដាក់ចូលវរៈបន្ថែមឲ្យខ្ញុំដូចខ្ញុំនិយាយប្រាប់ឯងអញ្ចឹងខ្ញុំនិយាយមិនបាយធ្វើអញ្ចឹងអត់ខុសទេដល់វរៈបន្ថែមដាក់ចូលភ្លឹបភ្លឹបហើយរៀបចំភ្លឹបភ្លឹបរួចអស់បាយថតឲ្យខ្ញុំអឺយកតំណាងខាងវរៈបន្ថែមឲ្យខ្ញុំ Telegram ទៅអីគេនោះហើយខ្ញុំទៅនិយាយគេតិចបាញ់ដាក់វ៉ាន់ចូលដាក់ភ្លឹបភ្លឹបហើយខ្ញុំបាញ់លុយឲ្យភ្លាមតម្លៃម៉ូតូម៉ានអីម៉ានខ្ញុំបាញ់ឲ្យភ្លឹបភ្លឹបដាក់គ្រឿងខ្ញុំអស់ខ្ញុំដាក់ភ្លឹបខ្ញុំអត់ចូលចិត្តញ៉ៃញ៉ៃច្រើននេះគេទេខ្ញុំនិយាយត្រង់បើមិនជឿអ្នកធ្លាប់ទិញម៉ូតូខ្ញុំដឹងហើយថាថ្លៃអត់ដឹងទេសំខាន់លុយគឺខ្ញុំអត់ឲ្យពិបាកហ្មងរឿងលុយមួយខ្ញុំអត់ពិបាកតែខ្ញុំហាទិញហើយតែខ្ញុំត្រូវតម្លៃគឺលុយខ្ញុំអត់ឲ្យពិបាកខ្ញុំនិយាយម៉ាត់ចឹងលុយអត់ឲ្យពិបាកឯលុយនិយាយម៉ាត់ខ្លីចឹងខ្ញុំនិយាយពី3ម៉ាត់ទេនេះ។